រដ្ឋដាល់គុនខ្មែរកម្ពុជារដ្ឋមន្ត្រីតេសចកម្ពុជាចង់រៀបចំការសម្ដែងក្បាច់គុនលបកតោនិងក្បាច់គុនសៅលីងនៅរាជធានីភ្នំពេញមុនព្រឹត្តិការហ្ស៊ីហ្គេមឈានចូលមកដល់សវាកុមប្រិមត្តវល់មកកាន់នីតិបរមានជាតិនិងអន្តរជាតិថ្មីថ្មីបើសិនជាប្រិមត្តពេញចិត្តនឹងការផលិតជាវីដេអូសូមកុំភ្លេចចុច Like ជាឬក៏ Subscribe ម្នាក់មួយ ដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តបន្ទាប់ទៅទៀតនៅក្នុងដៃប្រិមត្តលោកបណ្ឌិតថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរបានលើកឡើងថាកម្ពុជាចង់រៀបចំឲ្យមានការសម្ដែងក្បាច់គុនរបស់កតោនិងក្បាច់គុនសាវលីងរួមគ្នានៅរាជធានីភ្នំពេញឆាប់ៗខាងមុខនេះមុនព្រឹត្តិការណ៍ SEA Games ឈានចូលមកដល់ការលើកឡើងរបស់លោកបណ្ឌិតរដ្ឋមន្ត្រី បានធ្វើឡើងពេលជួបធ្វើភាកីជាមួយនឹងលោកស៊ុនតានយ៉ាងអភិបាលរងខេត្តហៃណាននៃសាធារណរដ្ឋប្រជាមន្រ្តចិននៅថ្ងៃទី22ខែកុម្ភៈឆ្នាំ2023នៅទីស្តីការกระทรวงទេសាចរក្នុងជំនួបនោះលោកថាងខុនបានឆ្លៀតប្រាប់គណៈប្រតិភូខាងភាកីចិនពីដំណឹងដែលកម្ពុជាបានដាក់ក្បាច់គុណរបស់កតោចូលក្នុងបញ្ជីសម្បត្តិបេតិកភណ្ឌពិភពលោក ដល់ត្រូវបានអង្គការយូនីស្កូទទួលស្គាល់ជាផ្លូវការនាថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2022កន្លងមកនេះជាមួយគ្នានោះលោកក៏បានសំណុំពរទៅភ្នាក់ងារគីចិនឲ្យបញ្ជូនអ្នកហាត់ក្បាច់គុណសាវលិចមកសំដែងជាមួយនឹងអ្នកហាត់ក្បាច់គុណលោកបកតោរបស់កម្ពុជាផងដែរលោកថៅខុនបានបញ្ជាក់យ៉ាងដូចនេះថានាឱកាសខួបលើកទី65នៃចំណងការទូតនៃប្រទេសទាំងពីរ ឆ្នាំ2023ក្រសួងទេសចរនឹងខេមស៊ូចកំពុងកត់គូរៀបចំការងារមួយចំនួនដែលមានការពិភាក្សាគ្នារវាងថ្នាក់អគ្គនាយកអន្តរជាតិនៃក្រសួងទេសចរកម្ពុជាជាមួយក្រសួងវប្បធម៌និងទេសចរចិនរួចហើយលោកអំឡុងទូសនៈកិច្ចផ្លូវការរបស់សម្តេចឌីជូនាយករដ្ឋមន្ត្រីនៃកម្ពុជានៅប្រទេសចិនថ្មីថ្មីនេះដោយជាការសម្ដែងសិល្បៈរួមគ្នាជាក្បាច់គុណសាវលីង និងរមបកតោមុនព្រឹត្តិការស៊ីហ្គេមបើតាមលោកបណ្ឌិតរដ្ឋមន្ត្រីលោកក៏ចង់ឲ្យមានការរៀបចំនៅក្នុងការប្រជ ot គ្នា4ទៅ5គូរវាងអ្នកហាត់ក្បាច់គុណសៅលីងនិងអ្នកហាត់ក្បាច់គុណបាខ្មែរទីផងជាមួយគ្នានេះលោកបានអញ្ជើញគណៈប្រតិភូខេត្តហៃណានមកចូលរួមពិធីបើកព្រឹត្តិការស៊ីហ្គេមលើកទី32ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះ ស ोम ជំរាបជូនព័ត៌មានថាក្បាច់គុនលបកតោរបស់កម្ពុជាត្រូវបានដាក់បញ្ចូលក្នុងបញ្ជីតំណាងបេតិកភណ្ឌអវប្បធម៌អរូបីនៃមនុស្សជាតិរបស់អង្គការយូណេស្កូកាលពីថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2022លបកតោជាក្បាច់គុនបុរាណខ្មែរដែលចាក់រឹសចាក់គុលយ៉ាងជ្រៅនៅក្នុងសង្គមខ្មែរជាច្រើនសតវត្សមកហើយនឹងបន្តរស់រានមានជីវិតក្នុងសង្គមខ្មែរ រហូតមកដល់នាពេលបច្ចុប្បន្ននេះចម្លាក់លើចម្ចាំងប្រាសាទសម័យអង្គរជាផតាំងបញ្ញាញច្បាស់អំពីកាហាត់សោមក្បាច់គុណនេះផងដែរសៅលីងគឺជាក្បាច់ដលចំណាស់បំផុតនិងល្បីបំផុតនៅក្នុងក្បាច់គុណគុងហ្វូរបស់ចិនតាមឯកសារចិនសៅលីងមានប្រភពដើមនិងត្រូវបានបង្កើតឡើងនៅក្នុងប្រាសាទសៅលីងក្នុងខេត្តហឺណាននៃប្រទេសចិន ក្នុងអំឡុងប្រមាណ1500ឆ្នាំមុនក្នុងអកានុដែលោកសិនតានយ៉ាងបានលើកឡើងថាគោលបំណងនៃដំណើរទស្សនកិច្ចរបស់លោករូមៀនដើម្បីលើកកំពស់ការផ្លាស់ប្តូរនិងកិច្ចសហប្រន្តិបត្តិការរវាងកម្ពុជានិងខេនហៃណានលើវិស័យសេដ្ឋកិច្ចពលនិកម្មទេសចរនិងវប្បធម៌ដើម្បីពិភាក្សានិងផ្លាស់ប្តូរប័ណ្ណពិសោធន៍ក្នុងការអភិវឌ្ឍ អតីតសេចក្ដីរដ្ឋវិញ្ញាណកម្ពុជានៅខេត្តហៃណាននិងដើម្បីពង្រឹងទំនាក់ទំនងកិច្ចសហប្រអនុតិបត្តិការសេដ្ឋកិច្ចទេសាចរជាមួយប្រទេសអាស៊ានផងដែរចំពោះព្រឹត្តិការស៊ីកេមឆ្នាំ2023លោកស៊ុនតានយ៉ាងបានលើកឡើងថាភាកីទាំងពីរនឹងគាំទ្រគ្នាទៅវិញទៅមកលោកស៊ុនតានយ៉ាងក៏បានអញ្ជើញភាកីកម្ពុជាទៅចូលរួមវេទិកាបាទអបោអាវ នៅចុងឆ្នាំ2023នេះផងដែរនេះគឺជារឿងល្អព្រៃមែនណាបាទនេះគឺជារឿងល្អមែនទែនហើយខ្ញុំគាំទ្របាទគាំទ្រឲ្យមានការការប្រកួតគ្នាក៏ដូចជាសំដែងក្បាច់គុណរួមគ្នារវាងរបស់កតោនិងសៅលីងយើងដឹងស្រាប់ហើយនៅលើពិភពលោកសៅលីងគឺជាក្បាច់គុណមួយដែលគេទទួលស្គាល់ដែរបាទនរណាគេអត់ស្គាល់ឈិនឡងនរណាគេអត់ស្គាល់លីស៊ីឡំប្រូសលីនរណាគេអត់ស្គាល់កុំកុំ ប no ាទអ្នកណាគេអត់ស្គាល់រឿងលីលានលីលានជាណាឃើញណាបាទសុទ្ធតែអ្នកល្បីល្បីទាំងអស់អញ្ចឹងបើកាលណាយើងសម្ដែងរួមគ្នាក្បាច់គុណយើងគឺកាន់តែល្បីនេះគឺជាចំណុចសំខាន់ណ៎ប្រេមម៉ណ្ណាបាទអញ្ចឹងតាតោងទៅនឹងប៉ារ៉ាមីតនេះបាទគឺជាព័ត៌មានល្អសម្រាប់កម្ពុជាហើយខ្ញុំសង្ឃឹមថាព្រឹត្តិការណ៍នេះនឹងកើតឡើងហើយនឹងមានការដាក់ឲ្យចូលទស្សនាបាទពីសំណាក់ប្រជាពលរដ្ឋផង បាទគេថាប្រជាពលរដ្ឋនឹងទៅចូល room គ្រប់ត្រួតច្រើនបើសិនជាមានព្រឹត្តិការណ៍នេះកើតឡើងមែនបាទនេះគឺជារឿងល្អណាស់ព្រេះមែនទៅ room បញ្ចេញមតិយោបល់ម្នាក់មួយផងហើយសាច់រឿងនេះយើងក៏សុំបញ្ចប់យើងគៀកទៅមើលសាច់រឿងសម្ដេចនាយជូអូអូសាតូវិញមកដល់សម្ដេចនាយជូហ៊ុនសែនអូអូសាតូនឹងកោតសរសើរដល់ក្រុមកីឡាកម្ពុជាដែលទទួលជ័យជម្នះក្នុងការប្រកួតកីឡាបាល់ស្ទះមិត្តភាពអន្តរជាតិកម្ពុជាបារាំង រាជធានីភ្នំពេញសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានាយុគថ្ងៃទី22ខែកុម្ភៈឆ្នាំ2023នេះបានធ្វើការអបអរសាទរនិងកោតសរសើរដល់ក្រមកិលាបាល់ទះកម្ពុជាដែលទទួលជ័យជម្នះក្នុងការប្រកួតកិលាបាល់ទះមិត្តភាពអន្តរជាតិកម្ពុជាបារាំងតាមបណ្ដាញសង្គមសម្ដេចតេជោបានលើកឡើងយ៉ាងដូចនេះថា តាសោមអបអសាទរនឹងកោតសរសើរចៅចៅដែលទទួលបានច َيْ ជំនះក្នុងការប្រកួតបាល់ទៀះមិត្តភាពអន្តរជាតិកម្ពុជាបារាំងយុវជនអាយុក្រោម19ឆ្នាំអុយ19ឆ្នាំរបស់បារាំងដែលទៅបានប្រកួតចប់នៅវិមានពហុកីឡាដ្ឋានជាតិអូឡ িম ពិកមុននេះបន្តិចសំដេចនាយកក៏បានជូនពរក្រមកីឡាកអកម្ពុជាឲ្យទទួលបានជោគជ័យ ក <shidden> ្នុងការប្រក well. ួតនៅពេលក្រៅក្រៅបន្តអាទិត្យអញ្ចឹងប្រិយមែនណាបងប្អូនមួយចំនួនគាត់ថាលេខជាមួយអុយ19គេសោះហ្នឹងឈ្នះមានន័យអីណូបារាំងជាប់ចំណាត់ថ្នាក់លេខ2និងលេខ3បាល់เตះនៅលើពិភពលោកហើយមើលអុយ19គេមើលកម្ពស់ជាង2ម៉ែត្រឯណោះណាប្រិយមែនណាបាទខាងយើង1.8 1ម៉ែត្រ8ជើង1ម៉ែត្រ90ទៅឈរជិតគេបានត្រឹមស្មាហ្នឹង អត់មានគិតអញ្ចឹងទេប្រិយមិត្តណាអុយ19របស់បារាំងបាទมันធម្មតាទេយើងឈ្នះអុយ19របស់បារាំងជម្រើសជាតិរបស់យើងចាត់ទុកឲ្យយើងខ្លាំងហើយបាទបាល់ទះយើងអភិវឌ្ឍទៅមុខហើយនៅស៊ីហ្គេមបាទយើងបានទម្លាក់ថៃយើងបានមេដាយសម្រិទ្ធជាលើកដំបូងបាទយើងបានមេដាយសម្រិទ្ធជាលើកដំបូងនេះបាល់ទះខ្មែរយើងរីកចម្រើនណាបាល់ទះនិយាយរួមទៅមករយៈពេលយើងក្រៅគ្រប់វិស័យរៀនលម្ាក់តបាល់ទាត់អ វិจัยត្រង់ៗចឹងតែម្ដងលំបានរឿងរឿងលំបានថាបាល់ទាត់ដល់ឡើងបាល់ទាត់ឃើញថាទៅហើយគឺទទួលបានបាទគេហៅថាលັດតផលអឺស្វាយរកគេហៅថាស្វាយរកអឺបាត់ពិសោតថ្មីមករហូតបាទភ ieck ច្រើនគឺចាញ់មកចេញទៅបាទភ ieck ច្រើនចាញ់បាល់ទាត់អញ្ចឹងគូទៅអភិវឌ្ឍបន្ថែមតែបើបាល់ទៀះប្រដាល់ទៅមុខហើយបាទយើងកំពុងតែទទួលបានសន្ទុះការគ្រប់ត្រួតខ្លាំងឥឡូវហ្នឹងបាទបាល់ទៀះណាក៏ទទួលបានការ អើគ្រប់គ្រងខ្លាំងហើយចំណាយប្រដាល់ក៏ត្រូវបានការគ្រប់គ្រងខ្លាំងនេះបើតាមយើងមើលតែ២សន្ទុះនេះពេលបច្ចុប្បន្នបាទសន្ទុះនេះពេលបច្ចុប្បន្នអញ្ចឹងប្រិយមិត្តទាំងអស់គ្នាតាកតងបានតំណងព័រមៀននេះប្រិយមិត្តជុំរួមបញ្ចិញមតិយោបល់ម្នាក់មួយផងហើយបើសិនជាលើកទៅលើលូត្រឹកខុសដល់ប្រការណាមួយក៏សំខាន់តែពេកទោះជាចុងក្រោយសូមជម្រាបលា អត្តគុណខ្មែរ Cambodia